បងប្អូនចង់ដឹងទេដំណាំកៅស៊ូមានវត្តមាននៅក្នុងប្រទេសកម្ពុជាតាំងពីពេលណាមកអ្នកណាជាអ្នកនាំយកមកដាំដំបូងគេដំណាំកៅស៊ូចាប់ដើមមានវត្តមាននៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1910មកម្លេះដែលកាលនោះជនជាតិបារាំងម្នាក់បាននាំដំណាំកៅស៊ូនេះមកដាំដុះសាកល្បងក្នុងភូមិសាស្ត្រស្រុកព្រៃនប់ខេត្តកំពតបច្ចុប្បន្នខេត្តព្រះសីហនុដោយសារសន្តានដីពុំអំណោយផលជំនាញការបារាំងបានស្វែងរកដីដែលមានសេដ្ឋបរិស្ថានសមស្របសម្រាប់ដាំដំណាំកៅស៊ូហើយចាប់ផ្ដើមដាំដុះជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងខេត្តចំនួន5នៅក្នុងប្រទេសកម្ពុជាដែលមានដីក្រហមបាសាល់ចំការកៅស៊ូមានលក្ខណៈឧស្សាហកម្មទ្រង់ទ្រាយធំបានបង្កើតឡើងដោយក្រុមហ៊ុនវិនិយោគរបស់បារាំងធំធំចំនួន5នៅលើខេត្តដែលមានដីក្រហមបាសាល់រួមមានខេត្តកំពង់ចាមខេត្តកោះចេះនិងខេត្តរតនគិរីជាង100ឆ្នាំកន្លះមកហើយដំណាំកៅស៊ូនិងឧស្សាហកម្មកៅស៊ូបាននៅជាប់ជាមួយប្រទេសកម្ពុជាជានិច្ចបើទោះបីជាកម្ពុជាបានផ្លាស់ប្ដូររបបដឹកនាំជាច្រើនលើកច្រើនសាក៏ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទសូមនាំទស្សនិកជនទៅស្គាល់ចំការកៅស៊ូដែលមានវ័យចំណាស់ជាងគេបង្អស់នៅកម្ពុជាស្ថិតនៅក្នុងភូមិសាស្ត្រឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំចំការកៅស៊ូនេះមានចំនួនដើមកៅស៊ូចាស់ចាស់នៅរស់ច្រើនជាងគេបំផុតនៅក្នុងពិភពលោករហូតដល់448ដើមលើផ្ទៃដីទំហំប្រមាណ14ហិកតានិងកំពុងដើរតួយ៉ាងសំខាន់ក្នុងការស្រាវជ្រាវរកពូជកៅស៊ូដែលមានលក្ខណៈដាំដុះលូតលាស់និងផ្ដល់ផលជ័រខ្ពស់ស្របតាមសេដ្ឋបរិស្ថានរបស់កម្ពុជាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ